អ្នកស្រាវជ្រាវជប៉ុនចំណាយពេលជាង20ឆ្នាំរកឃើញថាប្រាសាទខ្មែរមានលក្ខណៈអស្ចារ្យជាច្រើនអ្នកស្រាវជ្រាវជនជាតិជប៉ុនបានចូលរួមជួយជួសជុលនិងស្ដារឡើងវិញនៅប្រាសាទជាច្រើនមួយចំនួនក្នុងប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ1994មកទល់នឹងពេលបច្ចុប្បន្ននេះអំឡុងពេលនៃការស្រាវជ្រាវនិងជួសជុល25ឆ្នាំមកនេះអ្នកស្រាវជ្រាវជប៉ុនរកឃើញភាពអស្ចារ្យជាច្រើនរបស់ប្រាសាទបុរាណខ្មែរភាពអស្ចារ្យទាំងនោះតើមានអ្វីខ្លះលោកបណ្ឌិតតាកេស៊ីណាហ្កាកាវ៉ាសហប្រធាននៃគម្រោងជប៉ុនអប្សរាការពារប្រាសាទអង្គរនិងជាសាស្ត្រាចារ្យកិត្តិយសនៃសាកលវិទ្យាល័យវ៉ាសេដានៃប្រទេសជប៉ុនបានធ្វើបទបង្ហាញមួយនៅចំពោះមុខអ្នកសារព័ត៌មានខ្មែរនៅស្ថានទូតជប៉ុនកាលពីព្រឹកថ្ងៃទី22ខែសីហាឆ្នាំ2019ថាបុព្វបុរសខ្មែរជំនាន់ដើមបានកសាងប្រាសាទដោយប្រើប្រាស់គ្រឹះផ្នែកលើការចាក់ខ្សាច់ជាទម្រង់សំខាន់ដោយផ្ទុយពីសំណង់សម័យថ្មីផ្អែកលើស៊ីម៉ងត៍និងសរសៃដែកបុព្វបុរសខ្មែរប្រើប្រាស់ខ្សាច់និងរចនាសម្ព័ន្ធមួយចំនួនធ្វើឲ្យប្រាសាទអាចទប់លំនឹងរាប់ពាន់ឆ្នាំហើយបើមានការថែទាំថែមទៀតកាន់តែមានអាយុកាលវែងដូចជាប្រាសាទបាយ័នបានសាងសង់ខ្ពស់ជាដើមក្រៅពីភាពរឹងមាំនៃការចាក់គ្រឹះប្រាសាទការរៀបប្រាសាទដោយបន្ទប់គ្មានស៊ីម៉ងត៍គឺបុព្វបុរសខ្មែរបានរៀបចំប្រាសាទគិតគូស៊ីជម្រៅអំពីអាកាសធាតុរដូវក្តៅ6ខែរដូវវស្សា6ខែច្បាស់លាស់ស្របតាមជីវភាពរស់នៅជំនឿសាសនានិងតំបន់ផងដែរតាមរយៈអ្នកបកប្រែលោកបណ្ឌិតបានរៀបរាប់ថាប្រាសាទនីមួយៗមានចំណុចពិសេសត្រង់មានអង្កត់ផ្ចិតច្បាស់លាស់ពីប្រាសាទមួយទៅប្រាសាទមួយហើយមានរឿងរ៉ាវជាប់ទាក់ទងតតគ្នាពីប្រាសាទមួយទៅប្រាសាទមួយដែលអាចឲ្យក្មេងៗជំនាន់ក្រោយសិក្សាស្វែងយល់អំពីប្រវត្តិសាស្ត្របានរាប់ពីប្រាសាទបឹងមេលាមកប្រាសាទព្រះខ័នអត្រង់អង្គរវត្តទៅកោះកែវស្ថិតនៅខេត្តព្រះវិហារហើយភ្ជាប់មកតំបន់សម្បូរព្រៃគុករកឃើញថាមានបន្ទាត់កែង90ដឺក្រេយ៉ាងច្បាស់លាស់តែម្ដងអ្វីដែលចម្លែកនោះនៅត្រង់ថាសម័យឥឡូវគេពឹងផ្អែកលើ GPS ប៉ុន្តែសម័យមុនផ្អែកលើតារាសាស្ត្រដូចជានៅអេស៊ីបជាដើមតើកម្ពុជាបានគិតគូរដូចម្ដេចអំពីទីតាំងនេះជាអ្វីដែលអ្នកបកប្រែដកស្រង់សម្ដីរបស់លោកបណ្ឌិតតាកេស៊ីណាហ្កាកាវ៉ាសូមជម្រាបជូនថាលោកបណ្ឌិតណាហ្កាកាវ៉ាបានចូលរួមចំណែកជំរុញការផ្លាស់ប្ដូរក្នុងផ្នែកអប់រំរវាងប្រទេសជប៉ុននិងកម្ពុជាតាមរយៈការជួសជុលនិងស្ដារឡើងវិញនៃអង្គរជាពិសេសប្រាសាទបាយ័នក្នុងនាមលោកជាប្រធានក្រុមរដ្ឋាភិបាលជប៉ុនសម្រាប់ការថែរក្សាការពារប្រាសាទអង្គរហៅកាត់ថា JAZA ចាប់តាំងពីបង្កើតឡើងនៅឆ្នាំ1994នឹងក្នុងនាមជាប្រធាននៃគម្រោងជប៉ុនអប្សរាការពារប្រាសាទអង្គរចាប់តាំងពីឆ្នាំ2005ព្រមទាំងបណ្ដុះបណ្ដាលអ្នកជំនាញបច្ចេកទេសកម្ពុជាជាច្រើនរូបសម្រាប់គម្រោងអង្គរជាង25ឆ្នាំមកនេះលោកបណ្ឌិតណាហ្កាកាវ៉ាក៏បានចូលរួមចំណែកលើការថែរក្សាការស្ដារឡើងវិញនិងសកម្មភាពស្រាវជ្រាវប្រាសាទព្រះវិហារនិងសម្បូរព្រៃគុកដែលជាបេតិកភណ្ឌពិភពលោកនៃអង្គការ UNESCO របស់កម្ពុជាក្នុងនាមលោកជាប្រធានក្រុមនៃសាកលវិទ្យាល័យវ៉ាសេដាអស់រយៈពេល25ឆ្នាំដែលលោកបណ្ឌិតបានសិក្សាស្រាវជ្រាវនឹងការចូលរួមជួសជុលប្រាសាទខ្មែរបានកត់សម្គាល់ឃើញថាប្រទេសកម្ពុជាមានឥទ្ធិពលពីឥណ្ឌាប៉ុន្តែកម្ពុជាមិនចម្លងផ្ទាល់នោះទេកម្ពុជាចម្លងត្រឹមតែទស្សនៈហើយឆ្នៃធ្វើជារបស់ខ្លួនឯងដែលទៅប្រទេសដើមមិនមានដូចនោះទេឥណ្ឌាមានឥទ្ធិពលមកក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយចិនផ្សព្វផ្សាយអរិយធម៌នៅតំបន់ភាគខាងកើត
ប្រាសាទខ្មែរបានធ្វើឲ្យស៊ីគ្នាតាមរយៈតំបន់ផងនិងមានភាពជាម្ចាស់ការលើខ្លួនឯងផងក្រុមរដ្ឋាភិបាលជប៉ុនសម្រាប់ការថែរក្សាប្រាសាទត្រូវបានធ្វើឡើងនៅឆ្នាំ1994ដោយរដ្ឋាភិបាលជប៉ុនក្រោមការគ្រប់គ្រងពីអង្គការ UNESCO និងមូលនិធិរបស់ប្រទេសជប៉ុនសម្រាប់ការអភិរក្សបេតិកភណ្ឌវប្បធម៌ពិភពលោកចាប់ពីដំណាក់កាលទី3គម្រោងចាសាបានអនុវត្តការងាររួមគ្នាជាមួយអាជ្ញាធរជាតិអប្សរានិងផ្ទេរសកម្មភាពដឹកនាំការងារដល់បុគ្គលិកកម្ពុជាដែលបដូរឈ្មោះទៅជាគម្រោងជប៉ុនអប្សរាការពីប្រាសាទអង្គរហៅកាត់ថាចាសាការជួសជុលឡើងវិញត្រូវបានអនុវត្តនៅប្រាសាទបាយ័នប្រាសាទអង្គរវត្តនិងប្រាសាទសូរពតអ្នកឯកទេសជនជាតិជប៉ុនច្រើនជាង 1,100 នាក់មកពីស្ថាប័នសិក្សាស្រាវជ្រាវនានាត្រូវបានបញ្ជូនឲ្យចូលរួមក្នុងសកម្មភាពអភិរក្សប្រាសាទជាមួយអ្នកជំនាញនិងសិប្បករកម្ពុជាជាង350នាក់ការគ្រប់គ្រងរបស់ជប៉ុនចំពោះប្រាសាទអង្គរគឺជាទស្សនៈមួយដើម្បីជំរុញឲ្យប្រជាជនកម្ពុជាអាចដឹកនាំសកម្មភាពការងារជួសជុលប្រាសាទបានដោយខ្លួនឯងនៅថ្ងៃក្រោយរាល់កំណត់ត្រាទាំងឡាយស្ដីពីសកម្មភាពការងារអភិរក្សនិងជួសជុលប្រាសាទបានបើកចំហជាសាធារណៈសម្រាប់ការស្រាវជ្រាវដើម្បីផ្លាស់ប្ដូរនូវគំនិតយោបល់និងព័ត៌មានផ្សេងៗ